ពរកូនឲ្យចេះស្រឡាញ់គ្នាអាយុ100ណាកូនណាហ្នឹងហើយ ច្រឡងឲ្យពរចង់ខ្សែលើឲ្យប្តីប្តីខឹងឲ្យប្រពន្ធអត់អត់ទេឲ្យខឹងឲ្យចេះអត់ធ្មត់ហើយពិគ្រោះយោបល់គ្នាដើម្បីរកក្តីរីកចម្រើនទៅថ្ងៃអនាគតឲ្យចេះអត់ធន់មានការអីហ្នឹងពិភាក្សាគ្នាអញ្ចឹងដើម្បីជោគជ័យក្នុងជីវិតត្រូវត្រូវតែមានគូទាំងពីរនេះកាន់ដៃគ្នាឲ្យរឹងមាំហើយតស៊ូជំនះរាល់ឧបសគ្គដើម្បីជោគជ័យជីវិតអញ្ចឹងត្រូវតែមានគូនេះมันអាចថាអ្នកណាប្រកែជាអ្នកណាទេតើតែទាំងពីរហ្នឹងប្រកែព្រមព្រមគ្នាណា ថ្វាយបង្គំលោកឪពុកអ្នកម្ដាយ3ដងនៅលើខ្នើយបងអញ្ជើញថ្វាយបង្គំ3ដងលើខ្នើយបាទហើយសូមដងទី3សូមប្អូនរៀងអោនបន្តិចទៀតដើម្បីទទួលពរឬក៏ពាក្យពេចន៍ផ្ដាំផ្ញើពីព្រះកន្លងបាទ ថ្ងៃនេះជាថ្ងៃជ័យសិរីមង្គលបុលសុខមហាប្រសើរដល់កូនទាំងពីរសូមជូនពរកូនឲ្យមានសេចក្តីសុខដែលចម្រើនគ្រប់ការនិងមានសំណាងល្អក្នុងជីវិតជារៀងរហូតតរៀងទៅណាកូនណា ជូនពរកូនទាំងពីរសុខភាពល្អរកស៊ីមានបានហើយវាថ្នាវិញឲ្យដូចបំណងណាកុំចេះក៏ត្រូវចេះអត់ធត់គ្នាទៅវិញទៅមកកុំណាបើប្តីខឹងឲ្យប្រពន្ធអត់ណាហ្នឹងហើយអញ្ចឹងជូនពរកូនឲ្យចេះស្រឡាញ់គ្នាអាយុ100ណាកូនណាហ្នឹងហើយ បាទបាទសូមសូមអាដាមបន្ថែម ច្រឡងឲ្យពរចង់ខ្សែលើឲ្យប្តីប្តីខឹងឲ្យប្រពន្ធអត់អត់ទេឲ្យខឹងឲ្យចេះអត់ធ្មត់ហើយពិគ្រោះយោបល់គ្នាដើម្បីរកក្តីរីកចម្រើនទៅថ្ងៃអនាគតឲ្យចេះអត់ធន់មានការអីហ្នឹងពិភាក្សាគ្នាអញ្ចឹងដើម្បីជោគជ័យក្នុងជីវិតត្រូវត្រូវតែមានគូទាំងពីរនេះកាន់ដៃគ្នាឲ្យរឹងមាំហើយតស៊ូជំនះរាល់ឧបសគ្គដើម្បីជោគជ័យជីវិតអញ្ចឹងត្រូវតែមានគូនេះมันអាចថាអ្នកណាប្រកែជាអ្នកណាទេតើតែទាំងពីរហ្នឹងប្រកែព្រម